លោកដួងសុខាក្រោយពីមានការលើកឡើងប្រៀបធៀបរវាងលោកតាស៊ីនស៊ីសមុទ្រជាមួយនឹងតារាចម្រៀងកូរ៉េក្រុម BTS ក៏បានដាក់ទៅវិញថាកាលពីពេលថ្មីៗនេះគណនី Facebook ដែលមានឈ្មោះថា Thing E បានមានការលើកឡើងនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលបានធ្វើការរិះគន់ចំពោះបុគ្គលម្នាក់ដែលបានប្រៀបធៀបរវាងលោកតាស៊ីនស៊ីសមុទ្រជាមួយនឹងក្រុមតារាចម្រៀង BTS ដោយមានការរៀបរាប់ទាំងស្រុងថាពេញចិត្តអ្នកហើយមែនទេដើម្បីចង់ឈ្នះ BTS និងចង់បាន Like Share សុកចិត្តយកលោកតាស៊ីនស៊ីសមុទ្រដែលជាអធិរាជសម្លេងមាសមកប្រៀបធៀបនឹង BTS ដល់ពេល International Fan ចូលមក Comment និង Share តាំងថាគេនឹងមើលងាយលោកតាស៊ីនស៊ីសមុទ្រហើយសួរថាមកពីអ្នកណាដែលបង្ករឿងនឹងឡើងលោកតាស៊ីនស៊ីសមុទ្រគាត់គឺជាតារាចម្រៀងពីសម័យដើមសម្លេងរបស់គាត់គ្មានអ្នកណាប្រដូចនោះទេមានជំនាញខាងនិពន្ធដ៏ល្អនៅស្រុកខ្មែរអ្នកណាមិនស្គាល់គាត់សូម្បីតែគាត់បានទទួលមរណភាពទៅហើយក៏បទចម្រៀងរបស់គាត់នៅតែទទួលបានការស្ដាប់ពីសំណាក់ប្រជាពលរដ្ឋខ្មែរយើងនៅឡើយពេលមានបុណ្យមានការឬការជួបជុំគ្នាគេចាក់បទចម្រៀងរបស់គាត់ដែរដូច្នេះតម្លៃរបស់គាត់គឺខ្ពស់ណាស់នៅក្នុងស្រុកខ្មែរនេះគឺมันអាចមកប្រៀបធៀបជាមួយនឹង BTS បានទេហើយបើទោះបីជាខ្ញុំជា fan របស់ BTS តែខ្ញុំក៏មិនភ្លេចវប្បធម៌ខ្មែរដែរបើឲ្យជ្រើសរើសគឺខ្ញុំប្រកាសជាជ្រើសរើសយកគាត់ហើយប្រជាជនខ្មែរមួយណាដែលមិនរើសយកគាត់នោះតែការប្រៀបធៀបរបស់អ្នកវាជ្រុលដូចជា international fan បាននិយាយអញ្ចឹងបើអ្នកចង់ឲ្យគេចងចាំគាត់អ្នកគួរតែរកវិធីផ្សេងមកផុសអ្នកយកតារាចម្រៀងដ៏ល្បីនៅស្រុករបស់អ្នកទៅប្រៀបធៀបជាមួយនឹង BTS ដែលជាតារាចម្រៀងជនជាតិគេវាប្រៀបដូចជាអ្នកកំពុងតែលើកដំកើងតម្លៃឲ្យពួកគេអញ្ចឹងហើយ BTS ជាតារាចម្រៀងសម័យឥឡូវទៀតសំខាន់នៅពេលគេសួរនឹងការវ៉ូតនេះថាដើម្បីអ្វីវាទៅឆ្លើយប្រាប់គេថាវ៉ូតដើម្បីសបាយហើយហួសចិត្តចង់ដាក់ក្បាលមួយឆ្នាំទៅតើហើយវាមិនដឹងទៅនិយាយស្អីជាមួយនឹងគេទៀតបានជាគេថាខ្មែរយើងប្រើពាក្យសម្ដីអាក្រក់ដូចជាអ្នកដែលមិនបានចូលសាលានៅមានទៀតអ្នកដែលគេ react agree ភាកច្រើនជា international fan ព្រោះគេមិនស្គាល់លោកតាស៊ីនស៊ីសមុទ្រគេ react ឲ្យ BTS អញ្ចឹងហើយតែយកទៅ comment ថាឲ្យ fan នៅខ្មែរហើយអ្នកនៅខ្មែរដែលគេ react agree នឹងគឺដោយសារតែគេខឹងដែលយើងយកលោកតាស៊ីនស៊ីសមុទ្រមកប្រៀបធៀបជាមួយនឹង BTS មិនមែនមានន័យថាគេជ្រើសរើសយក BTS នោះទេព្រោះគេចូលមើល account ទៅគឺសុទ្ធតែមិនមែន fan BTS លើកក្រោយមុននឹងធ្វើអ្វីចូលគិតផងជាមួយនឹងគ្នានេះផងដែរលោកដួងសុគាក៏បានបញ្ចេញជាមតិយោបល់ចំពោះរឿងរ៉ាវខាងលើយ៉ាងដូចនេះផងដែរថាខ្ញុំមិនទាន់រកឃើញអ្នកណាដែលធ្វើឲ្យខ្ញុំដក់នៅក្នុងចិត្តរហូតគោរពដូចជាលោកតានៅឡើយទេចំណេះដឹងអំណោយទានបច្ចេកទេសសិលធម៌ឆន្ទៈរបស់លោកខ្ពស់ណាស់សំឡេងលោកអត់មានអ្នកណានៅក្បែរនៅឡើយទេមនុស្សច្រើនណាស់យកបទរបស់គាត់ទៅរកស៊ីហើយរំលឹកគុណលោកសូមឲ្យស្គាល់ខុសឲ្យស្គាល់ត្រូវស្គាល់គុណស្គាល់ទោសផងអ្នកអើយប្រែតចិត្តមកដល់ទៀតហើយប្រយ័ត្ននៅរួចខ្ញុំជម្រាបជូនជាដំណឹងអ្នកណាប្រមាទលោកបាទនេះគឺជាមតិយោបល់របស់លោកដួងសុគានិង account Facebook មួយដែលមានឈ្មោះថា Thing E បានលើកឡើងថាវាខុសឆ្គងខ្លាំងមែនទែន
ការដែលយកលោកតាស៊ិនស៊ីសមុទ្រយកមកប្រៀបធៀបជាមួយនឹង BTS ក៏ព្រោះថាលោកតាស៊ិនស៊ីសមុទ្រគឺជាតារាចម្រៀងដែលប្រជាពលរដ្ឋខ្មែរស្គាល់ច្រើននិងមានការគោរពស្រឡាញ់ជាពិសេសទៅទៀតនោះរាល់កម្មវិធីនីមួយៗតែងតែបន្លឺនៅបទចម្រៀងរបស់លោកតាស៊ិនស៊ីសមុទ្រចំណែកឯតារាចម្រៀង BTS គឺយកចិត្តបានតែផ្នែកយុវវ័យតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News